ខ្ញុំបាទពន្លឺនិងកញ្ញាសុភាពសូមជម្រាបសួរបងប្អូនពុកម៉ែដែលរស់នៅក្នុងស្រុកក៏ដូចជាបងប្អូនពុកម៉ែដែលរស់នៅឯក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំបាទទាំងពីរតាមរយៈផលិតកម្ម SO បាទបានមកដល់កន្លែងមួយដែលពុកម៉ែបងប្អូនកំពុងតែឆ្ងល់ថាតើនៅទីនេះគឺជាតំបន់អ្វីភូមិអ្វីបាទខ្ញុំបាទនិងកញ្ញាសុភាពសូមជម្រាបផងដែរថាទីនេះគឺស្ថិតនៅក្នុងក្រុងប៉ៃលិនបាទនៅក្នុងភូមិសួនអំពៅខាងកើតបាទហើយតាមរយៈទេសភាពបាទដែលពោពេញទៅដោយពណ៌ខៀវស្រងាត់នៅខាងស្ដាំឆ្វេងដៃនៅខាងស្ដាំនិងឆ្វេងដៃរបស់ខ្ញុំបាទនេះគឺសុទ្ធតែជាសួនចម្ការពោតហើយនៅខាងមុខនេះគឺសុទ្ធតែជាចម្ការល្ងផងដែរបាទហើយតាមរយៈទេសភាពដ៏ស្រស់ស្អាតនេះផងដែរខ្ញុំបាទទាំងពីរនឹងបង្ហាញជូននៅចម្រៀងមួយបទដែលមានចំណងជើងថាប៉ៃលិនដួងចិត្តប៉ៃលិនដួងចិត្តចំការធ្វើរែនសានអ្នកតាភ្នំអើយទៅទៅនឹងត្រង់ត្រង់ដួងចិត្តបៃលិនពេញចៅឆ្អិនក្រៅពេញបន្ទីអ្នកគាត់ថាត្រង់មកផងឯងណាណាមិនណានេះរងរាំងទាំងបៃលិនបាត់អូនពីផ្ទំខ្ញុំយ៉ាងគុំយំរោចរណៃមានយោដាច់ខ្មែរពីណារីរេប្រហែលចរណៃមានថ្មីទៀតហើយបាត់អូនពីខ្លួន